ថ្ងៃនេះដែរខ្ញុំត្រូវការដកជាមួយនឹង Commander Tatsuki ទី3យើងបូករួមជាមួយនឹង Hero 5បូសហៅទៅហៅឲ្យធ្វើម៉េចឲ្យវាជោគជ័យហើយខ្ញុំនឹងប្រាប់ពីរបៀបនឹងការសើចឈាមជាមួយនឹង Commander Tats យើង Early Game គួរតែលេងតារាណាបានជោគជ័យជាមួយនឹង Hero ដែលធ្វើម៉េចឲ្យវាយគេ Early Game ញាក់សាច់ទៅទើបឈ្នះគេអញ្ចឹងទៅថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នានៅក្នុងវីដេអូនឹងផងដែរហើយចូលមកដល់មុនដំបូងនេះផងដែរគឺយើងទី1ហ៊ុនបំផុតគឺយើងត្រូវការរើសជាមួយនឹង Hero ពពួក Lancelot ឬក៏ពួក Astro អីចឹងទៅបើសិនជាវាលេកន្លែងណាយើងពេលយើងទិញ Hero នៅពេលឧទាហរណ៍បើសិនជាយើងវាចេញលក្ខណៈថាដូចជាពពួកលក្ខណៈស័កឬក៏ជាមួយនឹងពួក Amon នេះខ្ញុំរីកមិនអ្នកគ្នាទិញទៅដូចជាកន្លែងនេះចឹងវាចេញលក្ខណៈថាវាចេញ Amon ចេញអីមកចឹងណាខ្ញុំក៏សម្រាប់យើងដែលយើងទិញ Amon ចឹងទៅវាបានទាំង Astro បានទាំង Shortman មួយទៀតដល់ពេលចឹងទៅវាធ្វើឲ្យ Hero យើងកាន់តែមាន Damage នៅពេល Early Game ហើយបូករួមជាមួយនឹង Shortmanឬក៏អាសាស៊ីននឹង early game គឺវាមានដូចមេអាស្រូអាអីតិចតួចអញ្ចឹងទៅដល់ពេលអញ្ចឹងទៅវាយើងធ្វើការវាយគេឈ្នះអញ្ចឹងទៅដូចជាកន្លែងនេះយើងអ្នកគ្នាគេចេញ alpha អីគេលេងមានស្ទីកណានេះក៏ទៅមួយដែរអាសាទី1គឺយើងមានសាក់មានអីຕົកចាក់ដកគេអញ្ចឹងទៅហើយដូចជាកន្លែងនេះយើងអ្នកគ្នាគឺខ្ញុំធ្វើការទិញមកអាកៃ2ជាមួយនឹងលក្ខណៈថាស៊ីវណ្ណា2អញ្ចឹងទៅអាសាទី1អ្នកគ្នាអូឧទាហរណ៍បើសិនជាវាចេញពពួកអាហ្នឹងវាចិត្តបាន2 star 2អីអញ្ចឹងទៅយើងគួរតែទិញវាຕົកទៅអាសានៅពេល early game ណាបើសិនជាយើងមាន hero 2 star 2អីច្រើនយើងមាន damageហើយគេដល់ពេលឧទាហរណ៍បើសិនជាយើងឈ្នះគេយ៉ាងនេះយើងវាយគេអស់ឈាមច្រើនដល់សើបើសិនជាមួយទៀតបើសិនជាគេលក្ខណៈថាគេវាយមកយើងវិញតែយើងមានហេរ៉ូ5មានហេរ៉ូ2 goal នៅក្នុងហ្នឹងឬក៏2 star ក្នុងហ្នឹងអីចឹងណាដល់ពេលយ៉ាងទៅវាកាត់បន្ថយនេះ damage ឈាមវាមិនទៅឈឺយ៉ាងមុននេះចឹងទៅហើយកន្លែងនេះផងដែរគឺខ្ញុំលក្ខណៈថាយើងនៅសល់7 goal 7អីចឹងខ្ញុំក៏ទិញបានលក្ខណៈថាស៊ីវណ្ណា2 star ពីអីចឹងទៅហើយកន្លែងនេះផងដែរគឺខ្ញុំទិញបានថាមូតាមេខ្ញុំក៏សម្រាប់ចិត្តឲ្យយើងដកស៊ីវណ្ណាយើងទៅហើយណាមួយយើងបានរើសបានរូនពពួកជាមួយនឹង Astro អាអីចឹងដល់ពេលយើងទៅការដកវាក្បត់ចោលយើងដាក់វិវិសនាអីស៊ីវណ្ណាចូលវិញវាបាន2 star ពីអីវាមាន remake ខ្លះដែរហើយណាមួយទី1ជាអាវិសាអេស៊ីវណ្ណានឹង2 star គឺរ2 goal នេះនឹងវាមាន damage early game ទុកចាក់ក្តិតគេឈឺ attack speed វារៀង aim frame ណាបើសិនជាមាន line share 2អីទៀតទៅស្រួលវាយគេស្រួលអញ្ចឹងទៅហើយកន្លែងនេះ early game គឺគ្មានតែស្អីស្អីទេក៏រកវាដល់រយៈដល់កន្លែងរើស set box set អីអញ្ចឹងទៅអ្នកគ្នាយេហើយចូលមកដល់កន្លែងរើស set box កន្លែងនេះផងដែរគឺយើងនៅចង់ពោចង់អីគេអញ្ចឹងណាហើយកន្លែងនេះផងដែរគឺយកលក្ខណៈអាខ្មៅយក hero 5 goal ឯណានេះខ្ញុំក៏សម្រាប់ជាយើងយកអាឡងនៅសាទី1អ្នកគ្នាយើងលេងជាមួយពពួកអាសាស៊ីនអាសាអីឬក៏ពពួក shortman short អីណាភាគច្រើនគឺខ្ញុំយកអាឡងនឹងដាក់ចូលលក្ខណៈជាមួយនឹង Lancelot អាសាទី1នៅពេលដែល Lancelot នឹងវាឈាមកាន់តែច្រើនវាវាយគេកាន់តែឈឺហើយហើយកន្លែងនេះផងដែរខ្ញុំសម្រាប់ជាយើងដាក់ពពួក Quantum Master ចូលទៀតវាបានលក្ខណៈថាបានតង្កាត់ទៀតបានតង្កាត់ Quantum Master ហើយបានតង្កាត់លក្ខណៈថា item មួយទៀតហើយ item ដែលខ្ញុំយកនឹងផងដែរគឺខ្ញុំយកជាមួយនឹងផ្ជួរ Defy ដែលសារក្នុង game នេះផងដែរគឺវាសម្បូរវារៀនអ្នកលេង wrestler ឬអីណាយើងយកផ្ជួរ Defy ហ្នឹងមកស្រួលលក្ខណៈទុកកាត់ stun កាត់អីកុំឲ្យវា stun យូរ stun អីទៅឲ្យ Lancelot យើងវាយគេចេញទៅបើមិនជាយើងអត់យកផ្ជួរ Defy ទេគឺប៉ះ wrestler នឹងយើងវាក់ទុកមកគេតិចហើយកន្លែងនេះផងដែរលក្ខណៈខ្ញុំសល់10 goal 10អីខ្ញុំក៏សម្រាប់ជាយើងលក្ខណៈថាទុក goal ដើម្បីស៊ីការប្រាក់អីតិចនិចមុនដំបូងគឺលក្ខណៈថាលេងថាលេងអីយើងគួរទៅលក្ខណៈសំ goal ទុកលក្ខណៈបើមិនជាវាចេញ hero ដែលត្រូវទិញយើងទិញបើមិនជាអត់ត្រូវទិញទេយើងកុំទិញយើងទុក goal ស៊ីការប្រាក់ទៅសារទី1ទុកការប្រាក់ទុកអាប់ slot ដល់អីផងទៅដល់ពេលហ្នឹងទៅវាមាន hero ឲ្យតែមាន hero កាន់តែច្រើនកាលណាគឺវាល្អកាលហ្នឹងហើយហើយបូករួមជាមួយនឹងធ្វើម៉េចឲ្យវាឡើង8 slot លឿនលឿនទៅបងវាយគេអល់ហើយហើយដូចជាកន្លែងនេះអញ្ចឹងយើងមានលក្ខណៈថាផ្ជួរ defy មួយអញ្ចឹងណាប៉ះ wrestler ប៉ះអីតិចតួចគឺយើងវាយគេដឹងតែឈ្នះឲ្យសារទី1វាអត់សូវជាប់សូវហើយហើយបូករួមជាមួយនឹងអាវឡងអាវអីមួយទៀតអញ្ចឹងទៅធ្វើឲ្យ Lancelot នឹងកាប់គេអល់អញ្ចឹងទៅហើយអីដូចជាកន្លែងវាយសត្វប្រៃនេះផងដែរគឺខ្ញុំទិញមកអាកៃ2 stam ទៀតទៅដល់ពេលអញ្ចឹងទៅវាធ្វើឲ្យតារាស់យើងវាកាន់តែតាន់យើងមុនណាសារទី1វាមាន Guardian មានអាកៃទៀតហើយអាកៃនេះក្នុងពេលបច្ចុប្បន្ននឹងផងដែរដល់សារឥឡូវក្លុកខ្លាំងមែនជាមួយនឹងអាកៃវាយឡើងជាមសដល់ពេលអញ្ចឹងទៅវាធ្វើឲ្យ Hero នឹងខ្លាំង Early Game វាវាយឡើងជាមសទៅហើយបូករួមជាមួយនឹង Low Lita យ៉ាងទៀតជាតិចុយមកហើយកន្លែងនេះផងដែរគឺខ្ញុំទៅទិញបានស្តាក់ផ្ទុះលក្ខណៈថា Astro អាអីណាសាំចុយមកហើយបន្ទាប់មកលក្ខណៈថាខ្ញុំក៏អាប់មួយ slot ទៀតខ្ញុំមិនដឹងដាក់ Hero អីអ្នកនេះខ្ញុំក៏សម្រាប់ចិត្តតែយើងដាក់លក្ខណៈ Alot ចូលទៅវាបានលក្ខណៈ Launcher 2ទៀតវាធ្វើឲ្យវិចនាអីទីវណ្ណាយើងកាន់តែឈឺអញ្ចឹងទៅហើយកន្លែងនេះផងដែរគឺយើងប៉ះលក្ខណៈថាឯណានៃ Guardian ឯណាអត់ខ្វល់សំខាន់ទី1គឺ Lancelot យើងកាប់គេរៀងឈឺគ្រាន់បាទហើយកន្លែងនេះផងដែរគឺមាន Irithel មានអីណា
់កៃតាន់ដូចកំបីដាក់ឈាមដាក់អីក៏អត់ខ្វល់សំខាន់ទីមួយគឺយើងសល់ស្អាតមួយចាក់ក្រិតគេក៏វាយគេឈ្នះគេទាំងទៅដល់ពេលចឹងទៅអលីយ៉ែមគឺយើងមានឌីមេកឯងបូករួមជាមួយនឹងហេរ៉ូយើងមានលុយច្រើនលុយអីទៀតហ៎អាយធីមរៀងក្រាស់ក្រែដែររវាងអេមស្រីហ្នឹងទៅហើយកន្លែងនេះផងដែរគឺខ្ញុំលក្ខណៈខ្ញុំសម្រាប់ចានេះយើងដាក់មែនតថាចោលទៅយើងលក់អាហេរ៉ូលក្ខណៈថាបពុះអានេះអានេះអត់កបាត់ចោលទៅយើងទុកលក្ខណៈ Dumper Go ដើម្បីស៊ីការប្រាក់ស៊ីអីបន្ទាប់យើងទៅចេះហើយចូលមកដល់កន្លែងនេះផងដែរគឺប៉ះលក្ខណៈឡៃឡាណាគេដាក់ឡៃឡាពីរសារទី1គេចង់លេអាឡៃឡាបូកថា Speed វាយងាប់ជាងផ្ទះបាញ់តែដាក់ចេញឯងរសារទី1គឺប្រូនេះបានលក្ខណៈថាបាន Quantum Master បានអីចឹងទៅវាសេរីអាចចេញប៉ះសិនបាន Lancer ឡានអីចឹងមកវាយ All យកដែរតែយកអាខ្វល់សំខាន់ទី1 Hero យើងមាន Remake ដែរហើយកន្លែងនេះផងដែរគឺខ្ញុំទិញបាន Lolita 2 Star ពីអីចឹងណាដល់ពេលចឹងទៅធ្វើ Hero ខ្ញុំមាន Remake Town តានដូចកបីជាខ្លាំងតែជាមួយនឹង Lolita 2 Star វាຕົកហៀលជាមសចឹងទៅហើយកន្លែងនេះផងដែរគឺខ្ញុំຕົក20 Go សម្រាប់ CK ប្រាក់ CA បន្ទាប់ជាចឹងទៅចេះហើយចូលមកដល់ Team Fight កន្លែងនេះផងដែរគឺយើងប៉ះជាមួយនឹង Lancer ណានេះអាខ្វល់ទេសារទី1គឺ Lancer យើងកាប់គេរៀងឈឺក្រានបាទដែរហើយកន្លែងនេះផងដែរ Hero គឺវាយឡើងជាមណានេះក៏ទៅមិនរួចសំខាន់ទី1គឺមានអាវឡងអាវអីកាប់អលពេញនឹងឯបូករួមជាមួយនឹងយើងមាន7 Hero ទៀតស្រួលវាយគេយកបាទ Early Game មានខ្លាញ់ណាទេហើយចូលមកដល់កន្លែង Reset Box នេះផងដែរគឺយើងនៅចង់ពោជគេសារឈាមយើងនៅ100ពេញបបដល់ពេលចឹងទៅយើងនៅចង់ពោជគេប្រហើយហើយបន្ទាប់មកកន្លែងនេះខ្ញុំមិនដឹងគេយកស្អីខ្ញុំសម្រាប់ជិះយើងយក element យកអីប្រហើយសារទី1ខ្ជិលយកជីវិត2យកអីទៅពេលចឹងទៅយក element អីចឹងទៅហើយកន្លែងនេះផងដែរ goal យើងរៀងក្រាស់ក្រែលែនសល់36 goal សល់អីយ៉ាងណាគ្នាដល់ពេលចឹងទៅខ្ញុំសម្រាប់ជិះយើងຕົក36 goal ហ្នឹងទៅតន់អាលក់ hero តន់អាអីចឹងណាចាំមើលតើតិចទៀតទៅនៅពេលរវាគ្រប់លុយកាលណាគឺយើង upset លក់ hero ក្បត់ចោលទិញ hero 5 goal នឹងវាយគេអស់យកប្រហើយហើយចូលមកដល់ទីងវាយកន្លែងនេះគឺប៉ះអ៊ីលមិនណានេះអ្នកនេះគាត់គេបាញ់អាទីច្រើនចយមកសារទី1គេលេងអាលក្ខណៈថាលេងអ៊ីលមិនឯងលេងលក្ខណៈតានេះទៀតអ្នកនេះគឺលេងអីគេអឺអ៊ីនវ៉ាណូអ៊ីមអីទៀតម៉ែបាញ់អាទីតម្នាក់ម្ដងទៅឥណ្ឌាយកប្រោយើងតែចាញ់គេម្ដងអ្នកនេះដកជាម្ដង17ឈាមដល់ពេលទៅរៀងក្រដែរអ្នកនេះអើយដល់ពេលយ៉ាងទៅវាធ្វើឲ្យអ្នកលេង Commander Thad វាលក្ខណៈវាពិបាកដែរដល់ពេលដែលវាដាក់គណៈថាដល់ពេលចាញ់គេម្ដងម្ដងវាដកឈាមច្រើនច្រើនពេលអ្នកនេះគិតមើលទៅយើងខំវាយគេឈ្នះចង្វាក់ដល់ពេលដែលយើងចាញ់គេម្ដងម៉ែឲ្យដកសិតទៅ17ឈាមដកអីម៉ែដកច្រើនច្រើនអ្នកនេះបើសិនជាចាញ់គេហើយណាមួយបើសិនជាគេមាន Hero 5 គោឲ្យសោពាក Hero 2 Star ពីអីច្រើនទៀតដឹងយើងដកឈាមច្រើនញ៉ឹងយកប្រដៅចេះហើយចូលជាកន្លែងនេះចឹងនេះគឺយើងប៉ា Wrestler ឬអីណានេះយើងខំវាយគេប៉ងអីប៉សំខាន់ទី1អ្នកនេះឲ្យគេលេង Stun មានអីយកលេបយកលេបយកជាមួយនឹងសលីណាគេសំខាន់មាន1មកអីមានចាញ់គេម្ដងទៀត15ឈាមទៀតអ្នកនេះអើយចាញ់គេ2ដងទៅសល់60ឈាមជាងដល់ពេលយើងរៀងក្ររៀងអីដែរចេះហើយចូលមកដល់កន្លែងអីដែលយើងរពឹងຕົកនេះគឺបានមកដល់ជាមួយនឹងការវាយសត្វព្រៃនេះអ្នកនេះគឺ goal យើងរៀងក្រាស់ក្រែលសល់មកខ្លួនយើងទិញបានលក្ខណៈតសុន2 Star ពីអីយើងទិញបានមីណូបានកតោកចាយក៏សម្រាប់ជិះយើងចុចឈៀចុចអីយើងទៅហើយកន្លែងនេះបងដែរដាក់អីទីមកចង់ទាន់ចង់អីទាំងទៅអីដែលសំខាន់មកអ្នកនេះវាយសត្វព្រៃមុនហ្នឹងគឺគ្មានបានប្រយោជន៍អីទេគឺទី1យើងលក្ខណៈថាវាបានមីរ៉ាមីអីមួយដល់ពេលយើងខ្ញុំសម្រាប់ជិះយើងយកមីរ៉ាមីអីមួយទៀតចឹងទៅហើយអីដែលសំខាន់ផងដែរគឺយើងទទួលបានជាមួយនឹងមីណូ2 Star បូករួមជាមួយនឹងកោបូកអីចឹងណាដល់ពេលទៅធ្វើឲ្យ Hero យើងកាន់តែមានឌីមេចតោងតោងទៀតហើយហើយកន្លែងនេះផងដែរគឺខ្ញុំឌីមេចតែយើងយកលក្ខណៈថាមីរ៉ាមីអីដាក់មីរ៉ាសុនយកអីចឹងទៅហើយបូករួមជាមួយនឹងកោបូករួមជាមួយនឹង Flicker អាវឡងទៀតវាធ្វើឲ្យសុនយើងកាចហើយចឹងហើយបូកអាស្រួយទៀតវារៀងឌីមេចតិចតួចដែរហើយកន្លែងនេះផងដែរគឺយើងប៉ះជាមួយនឹងលក្ខណៈថាគឺមានលក្ខណៈ Pro D Pro អីអាណានេះឲ្យបូកជាមួយនឹង Friendly ម៉ែហោះត្រឡប់ត្រលិនពេញនឹងអីដែរសំខាន់ផងដែរជាមួយនឹងសុនយើងមានអាវឡងមានកោអីដេញវាយ Friendly ដូចឆ្កែអើយ Friendly ហោះទៅវិញទៅមកទៅវិញទៅមកអានោះពេញមិនណាហោះទៅទៀតអីគេអើយតាប់ចាប់ចង់ទួកន្លែងជន់កោមិនអស់ជាមទឹកពីចាញ់គេទៀតខ្ពើមចោយមកដល់ពេលចឹងរៀងកលែបចេបដែរហើយចូលមកដល់កន្លែងនេះផងដែរគឺវាខ្ជាក់បានមីណូមកពីណាតប៉ែយកមកខ្ជាក់សុនចេះអីមកឆាបានសុន3 Star ទៅមានរីមេកវាយគេដែរសុនគឺខ្ជាក់ហេរ៉ូមកចឹងរៀងងាងតិចអ្នកនេះអើយដោយសារទីមួយហេរ៉ូមីណូនេះបានតែ knock up ដាក់ stun គេតិចតួចឯងវាហៅដូចសុនរបស់សុនវាយភៀមមកដឹងសាហាវយកទៅប្រៅចេះហើយចូលមកដល់ទីវាយកលែបន្ទាន់នេះប៉ារេសលឺណានៃម៉ែហេរ៉ូសិនតែ3 goal ណានេះខ្វល់វាយគ្នាកលែទៅមើលសុនយកវាយភៀមដាក់យកកលែនេះមីណូដំគេហៅជើងកបោគ្នាជាមួយនឹងសុនយើងគេដាក់ចិត្តងាប់ជាអីបបាយភៀកជន់កកផងអីផងសំខាន់គឺមានអាធម្មនោះវាយទូវាយទូឡើងសើឡើងឈាមងាប់បាត់ចាញ់គេបាត់កបាយចយមកអឺស្អីគេនេះត្រឡប់ទៅលិនពេញនឹងវាយសើផងអីផងអាណាទប់ជាប់អូនអើយដល់ពេលញ៉ឹងរៀងពិបាកទេដែរកន្លែងនេះវាយគេអត់ឈ្នះផងឲ្យបោករួមជាមួយនឹងសើឯសំខាន់ទីមួយអាធម្មនោះគេមិញម៉ែវាយទូឲ្យឡើងឈាមតែខ្ពើមចយមកដល់សារគេមានកាយញ៉ាំឡើង
ឈាមឲ្យបូកជាមួយនឹងសើទៀតអឺបាទទប់មួយគេតិចតែយកជាបញ្ហាសារទី1 let game កាលណាគឺយើងស្រួលវាយគេប៉ុណ្ណឹងសារ hero យើងឆាប់បានឡើង3 star អញ្ចឹងទៅហើយចូលមកដល់កន្លែងនេះក៏ប៉ះ hero គេសុទ្ធ3 star ណា lancer ណាខ្វល់សំខាន់ទី1ម៉ែអសុនមកកំលូបព្រោះពួតគ្នាវត្តគ្នាម្នាក់ដៃកន្លែងអ៊ីថែដូចប៉ងដោពួតគ្នាវាយម្នាក់ដៃទៅបាត់អូណាស្អីគេ lancer ឯងដូចប៉ងដោចុះទៅយើងមិនរួចអូណាអសុនយើងចិត្តឡើង3 star 3អស់ហើយហើយចូលមកដល់កន្លែងរើសសែតបងនេះបងណែអ្នកគ្នាបើសិនជាវាចេញលក្ខណៈពពួក hero ដែលយើងមានដូចនៅលើតាចឹងខ្ញុំរីកមែនអ្នកគ្នាយកតែសារទី1យើងលេខ commander ថាតវិជ្ជៈតពី hero ឯងបើសិនជាវាចេញ hero ដូចនៅលើតាបដូចអីដែលយើងមានដូចជាសុនដូចជាកតោកចាដូចជាមីណូយើងក៏សម្ញាច់តែយើងយកវាទៅតែថាយកវាមកទៅអីអ្នកគ្នាដល់ពេលយើងយកវាមកវានឹងអាចខ្ជិះ hero នឹងមកទៀតវាឆាប់បាន hero ឡើង3 star ស្រួលវាយគេស្រួលអីចឹងទៅតែសារទី1យកត្រូវការ item ឯងយើងត្រូវការតែ hero យើងឡើង3 star វាមាន damage មានអីគ្រប់គ្រាន់ទុកវាយគេអីចឹងទៅចេះហើយចូលមកដល់ទីវាយកន្លែងនេះបងណែវាយគ្នាកន្លែងទៅមើលសុនបវាយភាកវាយគាត់គេបងអីបងសំខាន់ទី1គឺសុទ្ធ wrestler កតោកចាយើងលោតគាត់អីបងកាប់គ្នាបងអីបងវាយគ្នាចង់តន់សុនបវាយវាលោតចេញកតោកចាឈ្នះគេទៀតដល់ពេលចឹងទៅរួចមកគ្រាទៀតហើយដល់ពេលយើងរួចមកគ្រាចឹងទៅវាធ្វើឲ្យ hero យើងឆាប់ឡើងបាន3 star ទៅទៀតចឹងទៅហើយដូចជាកន្លែងនេះយើងវាខ្ជាក់បានសុនមកយើងទទួលបានសុន3 star បាទអើយតែប៉ុណ្្នឹងអេមស្រីមែននេះគាត់មើលលេងលេងទៅសុនយើងមានអាស្រោបងណែយើងបូករួញជាមួយនឹង flicker ឲ្យមានកោឲ្យមានអៅឡមទៀតចឹងវាធ្វើសុនយើងវាឡើងតាច់ដុំទៅទៅណាដល់ពេលចឹងទៅ enemy ល្មមៗក៏យើងវាយឈ្នះយកតែប្រោតែយើងខ្លាចតែមួយគឺពពួក element ចេះហើយចង់បដកន្លែងនេះគ្រាន់និយាយ element នេះប៉ា element ម៉ាអសូនយកបវាយពាកវាយយកវាយយកព្រួតគេបងអីបងមីណូខំដំបងអីបងសំខាន់ទី1ម៉ាស្គតគេបាញ់ឡើងឈាមចុយម៉ាអ៊ីដូរ៉ាឆក់បងអីបងគេបាញ់ stun ម៉ានៃម៉ាអើយមកលៀន hero មកលៀន AT យកប្រោតសំខាន់ទី1សូនយើងគេកាត់កក់អីគេឆក់ម្ដងគឺទៅឥណ្ឌាបាត់ទៅពេលយើងរៀងកឡែបចែបអ្នកគ្នាអើយដល់សារពេលបច្ចុប្បន្ននេះគឺអាពួក element នេះវាបាញ់ skill រៀងបានច្រើនដែរអ្នកគ្នាគឺវាប្រើ skill បាន2ដងហើយដល់ពេលដែលវាប្រើ skill បាន2អង្គហើយវាសរវិលក្ខណៈរចនមកណៅវិញឡើង 55% ដល់ពេលយើងទៅម៉ែវាធ្វើឲ្យ hero ពពួក element បាញ់ AT រៀងញាក់សាច់ទៅទៀតបើមិនជិះវាមាន star call ឬជាលក្ខណៈថាពពួកអាខៀល enemy បូក10មកណាឬក៏ basic attack បូកមកណាទៀតមិនអញ្ញៃទេអ្នកគ្នាអើយគ្មានណាទប់វាឈ្នះវាបាញ់ AT រៀងក្រាស់ក្រែទេដល់ពេលយើងទៅវាធ្វើឲ្យយើង collab ចែប collab អីតិចតួចយើងទៅចេះតែយើងក៏ខ្វល់ចាំពេលយើង collab មកមើល hero យើងវិញគឺវាខ្ជាបានកតោកចា2មួយទៀតដល់ពេលយើងទៅវាឆាប់បានកតោកចាយើងឡើង3 star ចឹងទៅហើយដែលសំខាន់បងអ្នកគ្នាវាយសាច់ព្រៃមកនៅយើងទទួលបានជាមួយនឹងប្លອດវិញជាមួយនឹងឡើងឈាមឡើងអីជាណាខ្ញុំក៏សម្រាប់ចេះតែយើងដាក់លក្ខណៈថាស៊ីហាបឺតចូលសុនហើយដាក់ឡើងឈាម flicker ចូលកតោកចាយើងទៅចេះហើយចូលមកដល់ទីវាយកន្លែងបន្ទាប់នេះវាយគ្នាយើងកន្លែងទៅមើលទៅកតោកចាចឹងមកនេះវាយមុខក៏ពេញមិនណាលោតគាត់គេកំបោគ្នាជាមួយនឹងសុនយើងបវាយភៀកមកចាញ់មកគ្រូព្រួតគ្នាវាយបងអីបងស្អីគេអីគេហ៊ូហ្វ្រា3 star ទៅរួចសំខាន់ទី1អ្នកគ្នាកតោកចាលោតសើកំបោគ្នាជាមួយនឹងសុនអីស្រីញោមរយហើយចូលមកដល់កន្លែងនេះគឺយើងទទួលបានកតោកចា3 star ទៀតដល់អីស្រីមកអ្នកគ្នាកាត់មើលលេកតោកចាយើងមានប្រើ skill ឡើងជាបោកជាមួយនឹងវាផ្ទូ wrestler ទៀតបោកមានកក់មាន flicker មិនទៀតមិនអាយទេកតោកចានេះគ្រាន់តែលោតជន់គេប៉ងមកឡើងឈាមតកង់តកង់កបោគ្នាជាមួយនឹងសុនមីណូដំគេហៅជើងកបោគ្នាប៉ិតជាអេមស្រីផងផ្លែនចេះកន្លែងនេះបងដែរគឺយើងប៉ាជាមួយនឹងលក្ខណៈខ្មៅអាណានេះខ្វល់សំខាន់កតោកចាលោតជន់សុនបវាយពាកពួតគ្នាវ៉ាខ្មៅបងអីបងដាក់ពីម្ដាយអាខ្មៅមានឆែដូចបងដោនឹងពួតគ្នាម្នាក់ម្ដាយងាប់បារោណាអីគេអាខ្មៅ2 star កាកាយើងទៅរប៉ះជាមួយនឹងសុនយើងទៅមិនរួចហើយកាចូលមកដល់កន្លែងបន្ទាប់នេះបងដែរគឺយើងទទួលបានជាមួយនឹងមីណូ3 star ទៀតដល់ពេលទៅធ្វើឲ្យ hero យើងឡើងសាច់ដុំដៃទៅទៅចូលទៅដល់ដល់សារទី1អ្នកគ្នា hero ទាំង3នេះគឺវាកំបោគ្នាខ្លាំងមែនតើជាមួយនឹងកតោកចាលោតជន់មីណូលោតដំសុំបវាយពាកពួតគ្នាវាយតែម្នាក់ម្ដាយគឺយកឈ្នះគេតែម្ដងដល់ពេលចឹងទៅវារៀងធ្វើឲ្យអេមត្រេមណែជាមួយនឹងត្រាស់យើងមកណែចេះហើយកាចូលមកដល់ទីវាយកន្លែងបន្ទាប់នេះវាយគ្នាយើងកន្លែងទៅមើលទៅមីណូបានវាយមួយក៏ទៅពេញម្នាលោតជន់គេប៉ាំងដាក់ពីដៃបងអីបងកន្លែងនេះសុនបវាយពាកមិនតាន់ដែរអាមីណូវាយប្រងាប់បានដល់ពេលចឹងទៅរៀងអេមត្រេមដែរហើយកន្លែងនេះបងដែរគឺទីវាយប៉ិតជាតាន់ហន់ឡាំតើដាក់គ្នាពួតគ្នាម្នាក់ដៃគឺឈ្នះយកតែម្ដងជាផ្សេងជាមួយនឹងកតោកចាយើងលោតជន់គេឡើងយឹមទៅទៅប្រៅចេះហើយកាចូលមកដល់កន្លែងរើសសែតបងនេះបងដែរយើងនៅលំដាប់ថ្នាក់ទី2បន្ទាប់មកខ្ញុំមិនដឹងយកអីអាសាហេរ៉ូយើងឡើង3 star ហើយខ្ញុំក៏សម្រាប់ចេះយើងយកកតអីចឹងទៅអីដែលសំខាន់ផងដែរកន្លែងនេះគឺបានកតបាន2 star ពីអីមួយទៀតដល់ពីរើសរៀងមីនីមេអីចឹងទៅហើយបន្ទាប់មកខ្ញុំក៏សម្រាប់ចេះយើងដាក់កតនៅប្លោះហ្នឹងយកទៅបដៅទួដាក់កតទៅប្លោះណាទៅទៀតក៏ទៅមិនរួចដែរសង្ហាទី1កតហ្នឹងគឺមានលក្ខណៈតែ2 star អសិនជា3 star មួយទៀតមករៀងអេមស្រីមកហើយដល់ពេលចឹងនេះយើងវាយគេ all គេអីចឹងទៅចេះហើយកាត់ចូលមកដល់ទីវាយកន្លែងបន្ទាប់នេះវាយគ្នាយើងកន្លែងទៅមើលទៅកតោកចាយើងវាយមួយអ្នកនេះជាប់សើជាប់អីបងសំខាន់ទី1លោតជាន់ប៉ាំងកបោគ្នាជាមួយនឹងមីណូយើងសុនបវាយភៀកអត់ចង់តាន់ទេសារទី1ជាប់តានមានអីបវាយភៀកចូលតាន់វាយយកវាយយកកន្លែងនេះលូយីកត្រាក់ផងអីបងកតោកចាលោតជាន់កតគេបាញ់តាទីណានេះក៏ទៅមួយដែរសំខាន់ទី1កតោកចា3 star សុន3 star ហ្នឹងនឹងវាយអល់ហើយហើយកាត់ចូលមកដល់កន្លែងបន្តនេះបងដែរគឺវាខ្ជាបានកតពីរវាទៀតដល់ពេលយើងទៅវាធ្វើឲ្យកតយើងឆាបានឡើង3 star អីចឹងទៅអីដែលសំខាន់ផងដែរកន្លែងហ្នឹងខ្ញុំចង់ប្រាប់អ្នក
គ្នាថាបើសិនជានៅសល់មួយស្មៅយើងគួរតែរីកមិនខ្ញុំរីកមិនដល់ប្រើអ្នកគ្នាគួរតែចូលមើលទៅមើលហេរ៉ូគេបើសិនជាហេរ៉ូមួយណាដែលមានឌីមេយើងស្រីត្រង់ហេរ៉ូដែលយើងមានគិតថាយកទៅធ្វើស៊ីវាបានតរេវាដាក់ទៅផ្លិចតកចឹងដូចជាកន្លែងនេះចឹងកន្លែងគ្នាកន្លែងមើលកតោកចាលោតជាន់គេកបោគ្នាជាមួយនឹងមីណូអីដែរសំខាន់បងដែរសូនយើងជាប់សើជាប់អីកតោកចាលោតជាន់ទៀតឯងពួតគ្នាវាយបងអីបងសំខាន់គឺមួយកតគេបាញ់អាទីណានេះសំខាន់កតោកចាយើងវាយសើវាយអីបងដាក់ទៅពីបដៃឡើងជាមកកង់យកទៅប្រោយដល់ពេលយើងទៅវាអស់បារម្ភជាមួយនឹងការវាយគ្នាទៀតឯងហើយចូលមកដល់កន្លែងវាយលោតនេះបងដែរគឺវាខ្ជាបានជាមួយនឹងកត2-3ទៀតដល់ពេលនៅវាធ្វើឲ្យកតយើងឆាបាន3សាយកប្រោយអ្នកគិនមើលទៅគាត់ទៅវាយលោតនឹងចប់ភ្លាមយើងវាខ្ជាបានកតមក2ទៀតវាធ្វើឲ្យកត3-3ទៀតគាត់ទៅបានកត3-3នេះឈ្នះបាត់ទៀតឯងអ្នកគិនមើលលេខទៅហេរ៉ូសុន3ស្តាផងមីណូ3ស្តាផងកតោកចា3ស្តាឯងបន្ទាប់មកបានកត3ស្តាទៀតមិនបាច់និយាយទេមកខ្ញុំវិញឯងលេងប៉ះចេះឯងខ្ញុំ trender ឯងងាប់ហើយវាយគេមកឈ្នះបើហេរ៉ូគេសិត5 goal ឯងឯ team crash crash សិត3ស្តាយ៉ាងអីទៀតងាប់អើយទៅមិនរួចជាផ្ទះអាមីណូខ្ញុំរោយវាលក្ខណៈទៅមានអាឡើងជាមឡើងអីដល់ពេលយើងគាត់ទៅលោតជាន់មកឡើងជាមទៅទៅចាប់រោយហើយកន្លែងវាយលោតមុនហ្នឹងយើងបានជាមួយនឹងជីវិតពីជាមួយជុំឆ្មែដាក់ចូលកតយកអីជាប់ហើយទៅហើយបន្ទាប់មកកន្លែងនេះបងដែរគឺខ្ញុំសេរីត្រង់ដាក់មីណូដើម្បីធ្វើស៊ីហេរ៉ូគេទៀតហើយយើងសេរីត្រង់ដាក់ហេរ៉ូទុកវាយគេចឹងទៅចេះហើយកាត់ចូលមកដល់ទីវាយកន្លែងបន្ទាប់នេះបងដែរវាយគ្នាយើងកន្លែងទៅមើលទៅមីណូយើងនៅត្រូវការគេដាក់ stand ដាក់អីមកលោតជាន់ចង់ដល់សំខាន់ទី1កតយើងមាញ់អាទីលោតចេញពីកតោកចាយើងឡើងជាមកកងសំខាន់ទី1គេសល់លូយីឡោអីគេជែកឯណានេះកតបាញ់អាទីដាក់ទៅពីដៃងាត់បាត់ចង្អុយលេខ1ស្រួលចង់ប្រាប់អ្នកទាំងអស់គ្នាថាចេះខានចេញវីដេអូយូរនិយាយវាអត់លលូនវាដិតដិតដល់ពេលយ៉ាងទៅស្ដាប់វីដេអូហ្នឹងកាត់ណេយល់ឡាទៅហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងបាយ